ក្រោយពីបានចុះហត្ថលេខាព្រមព្រៀងគ្នាកាលពីថ្ងៃទី3ខែសីហាឆ្នាំ2021កន្លងទៅថ្មីថ្មីនេះពេលនេះចំណតជលយានកំពង់ផែសេះសរខេត្តកែបបានដាក់ឲ្យដំណើរការអនុវត្តគម្រោងសាងសង់ហើយចាប់ពីថ្ងៃទី15ខែកញ្ញាឆ្នាំ2021ខាងមុខនេះតទៅយោងតាមសេចក្តីប្រកាសចុះថ្ងៃទី1ខែសីហាឆ្នាំ2021បានលើកឡើងថារដ្ឋបាលខេត្តកែបគ្រោងដាក់ឲ្យដំណើរការអនុវត្តគម្រោងសាងសង់ចំណតជលយានគឺកំពង់ផែសេះសរចាប់ពីថ្ងៃទី15ខែកញ្ញាឆ្នាំ2021ខាងមុខនេះផ្អែកទៅលើការសិក្សាវិដំឡៃអនុវត្តគម្រោងអភិវឌ្ឍចំណតជលយានកំពង់ផែសេះសរដោយគណៈកម្មការចម្រុះទទួលបានឯកភាពពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសេចក្តីប្រកាសបានលើកឡើងទៀតថាការអនុវត្តគម្រោងសាងសង់ចំណតជលយានកំពង់ផែសេះសរនេះមានគោលបំណងចូលរួមអភិវឌ្ឍសេដ្ឋកិច្ចបង្កើនឱកាសការងារលើកកម្ពស់កម្រិតជីវភាពរស់នៅប្រចាំថ្ងៃនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងខេត្តកែបឯកសារបង្ហាញថាគម្រោងសាងសង់ចំណតជលយានសេះសរឬកំពង់ផែសេះសរនេះគឺជាកំពង់ផែដឹកទំនិញលើកដំបូងរបស់ខេត្តកែបដែលជាការវិនិយោគរួមគ្នារវាងរដ្ឋនិងឯកជនក្នុងរយៈពេល15ឆ្នាំកំពង់ផែសេះសរនេះគឺមានសមត្ថភាពឲ្យសាឡាងទូកដឹកទំនិញចេញចូលបានក្នុងរង្វង់ពី10ទៅ1000តោនកំពង់ផែសេះសរនេះគឺគ្រោងចំណាយថវិកាក្នុងការសាងសង់គឺជិត2លានដុល្លារសហរដ្ឋអាមេរិកដែលមានទីតាំងស្ថិតនៅភូមិអូក្រសាសង្កាត់អូក្រសាក្រុងកែបខេត្តកែបដោយគ្រោងនឹងបញ្ចប់ការសាងសង់នាចុងឆ្នាំ2023ខាងមុខឯកឧត្តមសោមពិសិដ្ឋអភិបាលខេត្តកែបបានបញ្ជាក់ថាបច្ចុប្បន្នជ្រលងទឹកដែលប្រជានិសាទកំពុងប្រើប្រាស់រាល់ថ្ងៃគឺមានសភាពទូចចង្អៀតដូច្នេះចាំបាច់ត្រូវតែមានការពង្រីកផ្លូវទឹកឲ្យមានជម្រៅជ្រៅនិងធំជាងមុនដើម្បីបង្កលក្ខណៈងាយស្រួលឲ្យសាឡាងធំចេញចូលបានឯកឧត្តមបានបញ្ជាក់ទៀតថាទម្ងន់នៃការដឹកជញ្ជូននៅទីតាំងនេះគឺមានរង្វង់ចន្លោះពី10ទៅ1000តោនដែលទំនិញចាំបាច់នោះគឺមានដូចជាខ្ទូងថ្មសម្រាប់ប្រើប្រាស់រោងចក្រស៊ីម៉ងត៍ធំៗចំនួន2នៅក្នុងខេត្តកំពតក្នុងនោះកំពង់ផែនេះក៏នឹងមានសមត្ថភាពអាចនាំចេញនាំចូលនៅទំនិញនានាទៅកាន់បណ្ដាប្រទេសជិតខាងផងដែរអភិបាលខេត្តកែបបានបង្ហាញនូវភាពជឿជាក់ថាគម្រោងជលយាននេះនឹងផ្ដល់នូវអត្ថប្រយោជន៍និងឱកាសច្រើនសម្រាប់ប្រជាពលរដ្ឋក្នុងមូលដ្ឋានក៏ដូចជាការចូលរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងខេត្តកែបដែលភាគច្រើនពឹងផ្អែកទៅលើរបរនេសាទសមុទ្រនិងបម្រើសេវាទេសចរណ៍នោះក្នុងនោះឯកឧត្តមអភិបាលក៏ជំរុញឲ្យវិនិយោគិនដែលទទួលខុសត្រូវអនុវត្តគម្រោងនេះគឺត្រូវអនុវត្តទៅតាមកិច្ចសន្យាដែលបានព្រមព្រៀងនិងដើម្បីឲ្យសមិទ្ធផលដែលទទួលបានគឺប្រកបដោយគុណភាពស្តង់ដារបច្ចេកទេសត្រឹមត្រូវនិងពលឿនការសាងសង់ឲ្យបានតាមពេលកំណត់ផងដែរ។